ជាខ្លាំងស្រីស្អាតម្នាក់លេងស្ទីល fashion ថ្មីពាក់ស្បែងជើងកែងចោតម៉ូដត្រង់កណ្ដុលគណៈសម័យចេះតែទៅមុខ fashion ការស្លៀកពាក់តែងខ្លួនក៏មានការផ្លាស់ប្ដូរព្រមទាំងផ្លៃផ្លៃទៅគួរឲ្យកត់សម្គាល់ជាក់ស្ដែងដូចជាថ្មីថ្មីនេះមហាជនកំពុងតែភ្ញាក់ផ្អើលជាមួយនឹង fashion ម៉ូដថ្មីថែមមួយទៀតដែលជាស្បែកជើងកែងចោតបែបត្រង់កណ្ដុល fashion មួយនេះត្រូវបានគេប្រទះឃើញពាក់ដោយនារីម្នាក់ដែលបានបង្ហាញខ្លួននៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកាលពីពេលថ្មីថ្មីកន្លងទៅនេះនាងបានតែងខ្លួនខ្មៅមួយឈុតប្រកបទៅដោយស្បែកជើងកែងកោវែងដ៏សានចំណែកមិនធ្លាប់ឃើញដែលជាស្បែកជើងខ្ពស់ខុសពីធម្មតាព្រមទាំងមានរចនាជាទ្រង់ដែកហើយអ្វីដែលមិននឹកស្មានដល់នោះគឺថែមទាំងមានរូបសត្វកណ្ដុរមួយគូនៅក្នុងនោះទៀតផងយ៉ាងណាមិញមហាជនពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងសម្រាប់ម៉ូដស្បែកជើងមួយគូនេះពោលគឺគេមិននឹកស្មានថាមានអ្នករកនឹកឃើញឆ្នៃបែបនេះនោះឡើយហើយក៏មានអ្នកខ្លះក៏មិនពេញចិត្តផងនោះដែរព្រោះគិតថាបើដល់ថ្នាក់នេះហើយមិនអាចហៅថា fashion បាននោះទេ